បាទជំរាបសួរអតិថិជនហាកង់ចាក់ថ្ងៃទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានកង់ Gravel ថ្មីមួយគ្រឿង brand Spirit បាទជាប្រភេទតួអាលុយមីញ៉ូមចំពោះ compound បាទយើងរៀបជាដៃស្ទាំងបន្តិចដើម្បីឲ្យស្រួលប្រើប្រាស់បាទបំពាក់ជាមួយហ្វ្រាំង Shimano ជប៉ុន MT 200បាទសម្រាប់តួវិញជាប្រភេទតួអត់មានតំណទឹកផ្សារចំពោះ compound បាទដុំយើង highlight ជាមួយនឹងដុំក្រហមបាទជាមួយនឹងខ្នងអឺ Velleman បាទជាប្រភេទខ្នងអាលុយមីញ៉ូមបាទសបក 7C គុណ40សម្រាប់ពណ៌គឺពណ៌ blue purple Charlemont blue purple បាទมันមានតំណទឹកផ្សារទេហើយសម្រាប់កង់នេះយើងអាចលេងសាក់ស៊ីលេងដាក់រៀនមុខរៀនក្រោយបានសម្រាប់ថាមុខយើងប្រើរហូតដល់44ធ្មេញសម្រាប់បងប្អូនយកទៅប្រើប្រាស់ស្រួលមែនតើបាទហើយលីបកង់ក្រោយយើងប្រើ10លេខជាមួយ Shimano Deore ហើយថាសធំសម្រាប់យើងអាចទៅឡើងភ្នំឬក៏ទៅខាងណាក៏បានដែរអញ្ចឹងរត់លបឿនក៏បានឡើងភ្នំក៏បានដែរបំពាក់មកជាមួយបំណាងរ៉ែស្អាតតែម្ដងបាទកង់នេះជាកង់ 700C បាទ gravel បាទដៃត្រង់បាទ size 48អរគុណជំរាបលា។